វគ្គអូសាឈីចូលតុលាការមកនិយាយមកខ្ញុំត្រូវបានគេចាប់ពង្រត់តើអ្នកត្រូវបានគេចាប់ពង្រត់មែនឬឆាប់និយាយមកខ្ញុំត្រូវបាននាងចាប់បង្រត់មកទីនេះនាងបានចាប់បង្រត់ខ្ញុំនេះឯងមានន័យថាដំបូងនាងចាប់បង្រត់ឯងមែនទេហើយបន្ទាប់មកឯងក៏ចាប់បង្រត់នាងវិញដំបូងស្ត្រីចំណាស់នេះបានចាប់បង្រត់ខ្ញុំនាងបានឲ្យខ្ញុំទៅធ្វើការនៅក្រុមហ៊ុនរបស់នាងហើយខ្ញុំបានឮនាងថានាងនឹងចាប់បង្រត់ខ្ញុំយកទៅលក់ហើយខ្ញុំក៏បាននាំនាងមកប្តឹងនៅទីនេះតែម្ដងទៅចុះបន្តទៀតវាយ៉ាងម៉េចវិញនៅពេលនោះដែរនាងបានយកខ្ញុំទៅលក់ឲ្យប្រុសនៅលាវម្នាក់រួចម្ដេចបានឯងជាចាប់នាងវិញដោយសារតែខ្ញុំមានទំនាក់ទំនងជាមួយបុរសនៅលាវនោះហើយទើបខ្ញុំអាចរួចផុតតែលោកចៅក្រមវាបានយកខ្ញុំទៅលក់ឲ្យបុរសនៅលាវនោះខ្ញុំមិនបានយកវាទៅលក់នោះទេតាមពិតគឺជាវាអូមិនពិតទេនាងបាននិយាយកុហកតាមពិតទៅនាងមិនមែនជាជនរងគ្រោះទេគឺជាខ្ញុំគឺជាជនរងគ្រោះ។